ោយសារសម្លឹងឃើញថាទីផ្សារវិស័យពាណិជ្ជកម្មនៅកម្ពុជាកំពុងរីកលូតលាស់ខ្លាំងស្របទៅនឹងកំណើននៃការចំណាយរបស់ពលរដ្ឋកម្ពុជាក៏មានទំហំធំផងនោះអ្នកវិនិយោគជនជាតិថៃបានបោះទុនចូលមកបង្កើតកន្លែងកំសាន្តថ្មីមួយឈ្មោះថា Jurassic Kingdom ដែលអាចនិយាយបានថាជាកន្លែងកំសាន្តប្លែកបែបធម្មជាតិដោយមានសត្វដាយណូស័រជាង30ប្រភេទរួមនឹងកន្លែងកំសាន្តផ្សេងទៀតតាមការបញ្ជាក់របស់លោកវៃដែលជាអ្នកវិនិយោគសួន Jurassic Kingdom បានប្រាប់ថាលោកពិតជាមានការភ្ញាក់ផ្អើលដោយមើលឃើញពីភាពជោគជ័យខ្លាំងនៃអាជីវកម្មរបស់ថៃដែលចូលមកក្នុងប្រទេសកម្ពុជាដូចជាកាហ្វេ Amazon ជាដើមដូចនេះទើបលោកសម្រេចចិត្តចូលមកវិនិយោគសួនកំសាន្តនេះក្នុងក្រុងភ្នំពេញលោកវៃរំពឹងថាក្នុងដំណើរការឆ្នាំដំបូងរបស់សួន Jurassic Kingdom ដែលស្ថាបនាលើផ្ទៃដី 75,000 ម៉ែត្រការ៉េមានទីតាំងក្បែរផ្សារទំនើប Eon សែនសុខនឹងទទួលបានអ្នកចូលទស្សនា100,000អ្នកហើយក្នុងយុទ្ធសាស្ត្រទីផ្សារអនាគតលោកសង្ឃឹមថានឹងទទួលបានអ្នកចូលទស្សនាពី400,000ទៅ500,000អ្នក What is your strategy and what is your study research before you create this park เริ่มต้นเลยหลังจากที่นั่งคิดเรื่อง Amazon กับสวนไดโนเสาร์ប្រព័ន្ធចាប់ផ្ដើមនៅសារតែខាងខ្ញុំគឺធ្វើសួនទឹកនៅចង្វាត់ផាងានៅប្រទេសថៃដល់ពេលនេះខ្ញុំចង់យកដាសើមកដល់ដាក់តាំងនៅប្រទេសអូត្រាតដល់ពេលនេះមានថាមានតេជជនមកមើលជាច្រើនដល់ពេលហើយជា2-3-40,000អ្នកដែលចាប់អារម្មណ៍ព្រះដាសើសារវាគឺជាមួយដែលថាសត្វកម្ររកឃើញថាវាអត់តមាននៅចង្វាត់ត្រាតនោះដល់ពេលនេះខ្ញុំបានជួបនឹងផាត់នៅជួជនជាតិខ្មែរម្នាក់ដល់ពេលនេះគាត់មានគាត់មានទីដីភ្នំពេញគម្រោងរបស់យើងគឺថាយើងអាចមើលដីនៅស៊ីមរៀបកោះកុងហើយភ្នំពេញយើងអាចរមហើយដល់ពេលជួបគាត់ទៅគឺយើងមិនអាចដាក់ភ្នំពេញទៅហើយផាត់នៅនេះគឺគាត់ក៏ជាល្អដែរហើយគាត់មានដីនៅទីនេះបាទសមឡងគាត់មានที่ก็นี่คือเกิด Jurassic Kingdom ที่เกิดขึ้นในพนมเปญก็เพราะเหตุผลแบบนี้Can you show us how many square meters all the total size here? The total area นะที่คือพื้นที่ทั้งหมดไว้เดี๋ยวกลุ่มโลกอนาคตบางยมคือจังเป็นที่ใดว่าท่านที่เชื่อสอบง่ายคือเป็นตู้ไปคือมีเมียนแต่บุญป้อนผมไว้ร้อยไมค์กระเลยยังจังเอาไปบานดอลบุญปุ๊บมวยป้อนบุญร้อยไมค์กระเลยเราไม่มีที่เชื่อทุ่มตีลุ่มทุ่มตีเลยอยากจะได้มีสวนน้ำรอบๆในสวนไดโนเสาร์นั่นคือฟิวเจอร์แพนទន្ទឹមនឹងមើលឃើញពីសក្តានុពលសម្រាប់ការធ្វើអាជីវកម្មក្នុងប្រទេសកម្ពុជានេះអ្នកវិនិយោគសួន Jurassic Kingdom នេះក៏មើលឃើញដែរថាតម្លៃដីធ្លីជាពិសេសក្នុងក្រុងភ្នំពេញមានតម្លៃខ្ពស់ដែលជាកត្តាប្រឈមសម្រាប់អ្នកវិនិយោគជនជាតិបរទេសដែលចង់រកទីតាំងបើកអាជីវកម្មផងដែរទៅថាเป็นเรื่องที่ยากนะเนื่องจากការវិនិយោគភ្នំពេញគឺជាអ្វីដែលថាពិបាកដោយសារតែភ្នំពេញប្រាក់ចំណូលភ្នំពេញគឺប្រជាជនទូទៅគឺមានប្រាក់ចំណូលតិចដុល្លារហើយគោលសំខាន់ផុតនោះគឺដីធ្លីនៅទីភ្នំគឺថ្លៃដល់ពេលធ្វើការពិបាកក្នុងការវិនិយោគហើយយើងវិនិយោគបានថាដីវាឡើងមានតម្លៃខ្ពស់ប្រជាជនក៏មានប្រាក់ចំណូលឡើងចាលងទុនយ៉ាក៏ដែរគួរបញ្ជាក់ថាជាផែនការរួមរវាងរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជានិងថៃបានបដិញ្ញាថានឹងជំរុញទំហំពាណិជ្ជកម្មទ្វេភាគីឲ្យកើនឡើងដល់$150,000,000អាមេរិកនៅត្រឹមឆ្នាំ2020ខាងមុខខណៈដែលក្នុងឆ្នាំ2017កន្លងទៅទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរបានសម្រេចជាង$600,000,000អាមេរិក